អាយយអាយយកូនកំមុំទេអ្នកណាអញ្សេះកាន់កំិតក៏តំណងម្លេះនិយាយទៅសកម្មភាពការណែនាំច្រើនជំហាននៅក្នុងមេរៀនភាសាខ្មែរអញ្ចឹងថ្ងៃនេះឲ្យកូនរបស់ខ្ញុំធ្វើអំពីរបៀបឆាបាយនិយាយទៅមើលតដៃកាន់កំបិតកាន់អីទៅនិយាយទៅតំណងមិនតំណងអាចមើលបាននិយាយពីថាខ្លះវិញឈរលើតុផងចុះក្រោមផងលោតផងបើអ្នកគ្រូនឹងមិនដឹងជួយខាងណាទៅខាងណាទេគឺថាដើរមើលចម្រុះតែម្ដងហើយខ្លះអត់ទាន់ឆ្អិនមែនតែនទេគឺថាដួសភ្លក់ជាហោហែតែម្ដងខាងនេះវិញឈរលើតុឆាពេលខាងនេះវិញក៏មើលកពុបបាយពេញហ្នឹងហើយខាងនេះវិញអូយរីករាយណាស់បើចុងភៅវិញដូរគ្រប់ម៉ូតមកផ្ទះហ្នឹងមិនដឹងចុងភៅប្រហែលទេនិយាយទៅចុងភៅក្រុមខ្លះរក6 7ត្រឹមតែឆ្អិននិយាយទៅមានគ្រប់រសជាតិអ្នកខ្លះវិញមានតាំងពីអ្នកមកពីក្រៅមកជួយទៀតហើយបើថាក្រុមខ្លះអញ្ចឹងទៅគេរៀងស្តាស់ដែរមិនទៅគាត់មិនទៅចេះអីណាស់ណាទេគាត់ថាគាត់អាចធ្វើបានអញ្ចឹងទៅគេក៏លឿនទៅឆាប់បានញ៉ាំហើយនេះសកម្មភាពបើកចក្រានគេមកឆេះឈុលមករត់បាត់ជើងសព្រាតពេញថ្នាក់តែម្ដងដោយទាំងគ្រូដាបានថតទេនេះដោយសារតែប្រហែលជាដាក់កំប៉ុងអត់ត្រូវអញ្ចឹងណាអញ្ចឹងអានេះក្រុមគេហ្នឹងគឺគេមានអ្នកចេះធ្វើអញ្ចឹងគេរៀងចំណាប់ចំនួនដែរអញ្ចឹងក្រុមផ្សេងគាត់រៀងតូចៗអញ្ចឹងអ្នកខ្លះគាត់អត់សូវស្ទាត់ពេលចូលចក្រានបាយទេអញ្ចឹងពេលឲ្យគាត់ធ្វើទៅដូចជាផ្នែកមួយដែលអាចឲ្យថ្ងៃណាមួយមកប៉ាតនៅអាចធ្វើខ្លួនឯងញ៉ាំបានអញ្ចឹងណាហើយខ្ញុំអត់បានដើរថតអីច្រើនទេចម្រុះពេញទៅនឹងហើយប៉ុន្តែបើក្រុមពួកគាត់មានថតរបស់ពួកគាត់ម្នាក់មួយរៀងៗខ្លួនហើយដោយសារតែដាក់បទចម្រៀងទៅភាគច្រើនជាប់ copy ដែរអញ្ចឹងខ្ញុំក៏អត់នេះទេគឺបញ្ចូលសំឡេងផ្ទាល់តែម្ដងហើយបើក្រុមនេះវិញអើយក្រុមកូនអ្នកលក់បន្លែអញ្ចឹងឆ្ងាញ់អត់មកហូបស្នាដៃខ្លួនឯងហេទៅលើខាងនោះគឺថាអូយបើអ្នកខាងនេះតាំងពីមិនទាន់ឆ្អិនដួសហើយលឿនណាឆ្ងាញ់អត់ដូចឈ្ងៀមយកទៅយកទៅឆ្ងាញ់ហ៎រតនាអីគេកូនប្អួយ នេះគេបែកអញ្ចឹងបែករួចបានគេជួយចូលគ្នាគេមានទឹកម្ទេសទៀតគេដាក់ទៀត អត់ទៅយកខ្យល់សុំទឹកម្ទេសក្រុមផ្សេងកូនទៅអីគេ នេះពីគេញ៉ាំណៃ ក្រុមនេះមានអ្នកមកជួយ